ធ្វើឲ្យអ្នករត់ម៉ូតូកង់3ម្នាក់ស្លាប់ហើយអ្នកដែលបកនោះគឺជានាយនគរបាលម្នាក់គាត់ដល់អាយុនិវត្តន៍ទៅហើយប៉ុន្តែមិនទាន់ដាក់ចូលនិវត្តន៍តែជាចៃដន្យគឺមានគ្រោះថ្នាក់នេះឡើងហើយគាត់មានជាតិស្រវឹងក្នុងខ្លួនប្រជាពលរដ្ឋទោះបីជាមានគោលការណ៍នេះយើងបានអនុវត្តតាំងពីដើមអាណត្តិមកហើយគឺរាល់ការបុកមនុស្សស្លាប់ដោយមានជាតិស្រវឹងនេះគឺយើងត្រូវអនុវត្តច្បាប់ពឹងបាត់មិនមែនត្រឹមតែដោះស្រាយនិយាយរួមអាយដាមខ្ញុំក៏បានធ្លាប់បញ្ជាក់អាយដាមកើតរិទ្ធក៏បានធ្លាប់បញ្ជាក់ដែរគឺគោលការណ៍នេះមិនមែនត្រឹមតែសងលុយរួចខ្លួននោះទេចំពោះអ្នកដែលបុកគេស្លាប់ហើយមានជាតិស្រវឹងក្នុងខ្លួនមិនថាអ្នកនោះជានរណាខ្ញុំសូមបញ្ជាក់បន្តិចខ្ញុំឃើញប្រជាពលរដ្ឋយើងហាក់ដូចជាមានវាមានបាតុភិបជាអកុសលមិនសមបីនេះវាមានរឿងគ្រោះថ្នាក់ចរាចរណ៍មួយដែលមានការស្លាប់មនុស្សមិនសមមួយថ្ងៃបាទដែលជាអកុសលធ្វើឲ្យអ្នករត់ម៉ូតូកង់3ម្នាក់ស្លាប់ហើយអ្នកដែលបកនោះគឺជានាយនគរបាលម្នាក់គាត់ដល់អាយុនិវត្តន៍ទៅហើយប៉ុន្តែមិនទាន់ដាក់ចូលនិវត្តន៍តែជាចៃដន្យគឺមានគ្រោះថ្នាក់នេះឡើងហើយគាត់មានជាតិស្រវឹងក្នុងខ្លួនប្រជាពលរដ្ឋទោះបីជាមានគោលការណ៍នេះយើងបានអនុវត្តតាំងពីដើមអាណត្តិមកហើយគឺរាល់ការបុកមនុស្សស្លាប់ដោយមានជាតិស្រវឹងនេះគឺយើងត្រូវអនុវត្តច្បាប់ពឹងបាត់មិនមែនត្រឹមតែដោះស្រាយនិយាយរួមអាយដាមខ្ញុំក៏បានធ្លាប់បញ្ជាក់អាយដាមកើតរិទ្ធក៏បានធ្លាប់បញ្ជាក់ដែរគឺគោលការណ៍នេះមិនមែនត្រឹមតែសងលុយរួចខ្លួននោះទេចំពោះអ្នកដែលបុកគេស្លាប់ហើយមានជាតិស្រវឹងក្នុងខ្លួនមិនថាអ្នកនោះជានរណាហើយយើងបានអនុវត្តហើយរហូតទៅដល់មន្ត្រីមួយចំនួនរបស់យើងមន្ត្រីសេដ្ឋកិច្ចហិរញ្ញវត្ថុដែលបុកគេស្លាប់ប្រហែលឆ្នាំមុនអត់ទាន់មានលេខទេគឺទទួលខុសត្រូវទោះបីជាសងក៏ដោយតែពិតណាស់គ្មានពីណាចង់បង្កហេតុទេខ្ញុំជឿថាអ្នកបើកបុកក៏មិនមានចេតនាដែរប៉ុន្តែសកម្មភាពអង្គហេតុនេះវាបានកើតទៅហើយការធ្វើប្រហែសបានធ្វើឲ្យបាត់បង់នៅអនាគតរបស់គ្រួសារមួយជីវិតមនុស្សមួយហើយអញ្ចឹងកិច្ចការនេះគឺយើងត្រូវបន្តអនុវត្តគោលការណ៍នេះហើយប៉ុន្តែប្រជាពលរដ្ឋហាក់ដូចជាមិនទាន់មានភាពច្បាស់លាស់ដោយសារតាមនីតិវិធីម្សិលមិញនេះនគរបាលហើយត្រូវទុកមួយរយៈដើម្បីធ្វើការស្រាវជ្រាវឲ្យហើយមិនឲ្យលើសពីឧទាហរណ៍ដូច20 48ម៉ោង48ម៉ោងដើម្បីបញ្ជូនកសាងសំណុំរឿងទៅតុលាការមិនអាចគ្រាន់តែចាប់ពីឡានមកភ្លាមរុញទៅតុលាការត្រូវកសាងកំណត់ហេតុអីច្បាស់លាស់អញ្ចឹងត្រូវប្រើពេលមួយរយៈតែក្នុងរយៈពេលនេះមានប្រជាពលរដ្ឋជាច្រើនគាត់បារម្ភគាត់ខ្លាចថាអេអ្នកផ្សេងធ្វើប្រយ័ត្នមន្ត្រីនគរបាលខ្លួនឯងអត់ហ៊ានធ្វើអត់ទេគោលការណ៍គឺច្បាស់ណាស់គោលការណ៍នេះរាជរដ្ឋាភិបាលបានចេញហើយមន្ត្រីអនុវត្តច្បាប់បានធ្វើហើយព្រឹកមិញស្នងការនគរបាលរាជធានីភ្នំពេញបានចេញបញ្ជាក់ហើយជនគាត់ថាបង្កបានបញ្ជូនកសាងនីតិវិធីជូនទៅតុលាការហើយហើយកិច្ចការនេះសូមបងប្អូនជឿទុកចិត្តចុះមិនខុសពីរឿងសវឹងបុកគេស្លាប់នៅក្រោមស្ពាននោះទេគឺនឹងត្រូវទទួលខុសត្រូវមិនឲ្យរួចខ្លួនមិនថាជាមន្ត្រីនគរបាលឬមន្ត្រីជាន់ខ្ពស់ណានោះទេបាទរឿងសងដោះស្រាយផលប៉ះពាល់គោលនយោបាយទៅជនរងគ្រោះទៅតែធ្វើប៉ុន្តែការទទួលខុសត្រូវចំពោះមុខច្បាប់ក៏ត្រូវតែត្រូវធ្វើអត់មានយោគយល់នោះទេសូមបញ្ជាក់ប៉ុណ្ណេះហើយសូមឲ្យបងប្អូនឈប់បារម្ភហើយឈប់សំដែងនៅការបន្ទុកចិត្តទៅលើអាជ្ញាធររបស់យើងទៅលើប្រព័ន្ធច្បាប់របស់យើងយើងបានដាក់បទបញ្ជាច្បាស់លាស់ហើយហើយរឿងកិច្ចការទាំងអស់នេះជាពិសេសតាក់ទងរឿងបុកស្លាប់គឺនាយករដ្ឋមន្ត្រីតាមផ្ទាល់តែម្ដងតុលាការនិងសមត្ថកិច្ចក្រសួងសាបានដឹងច្បាស់ហើយធ្វើឲ្យអ្នករត់ម៉ូតូកង់3ម្នាក់ស្លាប់ហើយអ្នកដែលបកនោះគឺជានាយនគរបាលម្នាក់គាត់ដល់អាយុនិវត្តន៍ទៅហើយប៉ុន្តែមិនទាន់ដាក់ចូលនិវត្តន៍តែជាចៃដន្យគឺមានគ្រោះថ្នាក់នេះឡើងហើយគាត់មានជាតិស្រវឹងក្នុងខ្លួនប្រជាពលរដ្ឋទោះបីជាមានគោលការណ៍នេះយើងបានអនុវត្តតាំងពីដើមអាណត្តិមកហើយគឺរាល់ការបុកមនុស្សស្លាប់ដោយមានជាតិស្រវឹងនេះគឺយើងត្រូវអនុវត្តច្បាប់ពឹងបាត់មិនមែនត្រឹមតែដោះស្រាយនិយាយរួមអាយដាម ខ្ញុំក៏បានធ្លាប់បញ្ជាក់ អាយដាមកើតរិទ្ធក៏បានធ្លាប់បញ្ជាក់ដែរគឺគោលការណ៍នេះមិនមែនត្រឹមតែសងលុយរួចខ្លួននោះទេចំពោះអ្នកដែលបុកគេស្លាប់ហើយមានជាតិសង្វឹងក្នុងខ្លួនមិនថាអ្នកនោះជានរណាខ្ញុំសូមបញ្ជាក់បន្តិចខ្ញុំឃើញប្រជាពលរដ្ឋយើងហាក់ដូចជាមានវាមានបាតុភិបជាអកុសលម្សិលមិញនេះវាមានរឿងគ្រោះថ្នាក់ចរាចរណ៍មួយដែលមានការស្លាប់មនុស្សម្សិលមួយថ្ងៃបាទដែលជាអកុសលធ្វើឲ្យអ្នករត់ម៉ូតូកង់3ម្នាក់ស្លាប់ហើយអ្នកដែលបង្កនោះគឺជានាយនគរបាលម្នាក់គាត់ដល់អាយុនិវត្តន៍ទៅហើយប៉ុន្តែមិនទាន់ដាក់ចូលនិវត្តន៍តែជាចៃដន្យគឺមានគ្រោះថ្នាក់នេះឡើងហើយគាត់មានជាតិសង្វឹងក្នុងខ្លួនប្រជាពលរដ្ឋទោះបីជាមានគោលការណ៍នេះយើងបានអនុវត្តតាំងពីដើមអាណត្តិមកហើយគឺរាល់ការបុកមនុស្សស្លាប់ដោយមានជាតិសង្វឹងនេះគឺយើងត្រូវអនុវត្តច្បាប់ពឹងបាត់មិនមែនត្រឹមតែដោះស្រាយនិយាយរួមអាយដាមខ្ញុំក៏បានធ្លាប់បញ្ជាក់អាយដាមកើតរិទ្ធក៏បានធ្លាប់បញ្ជាក់ដែរគឺគោលការណ៍នេះមិនមែនត្រឹមតែសងលុយរួចខ្លួននោះទេចំពោះអ្នកដែលបុកគេស្លាប់ហើយមានជាតិសង្វឹងក្នុងខ្លួនមិនថាអ្នកនោះជានរណាហើយយើងបានអនុវត្តហើយរហូតទៅដល់មន្ត្រីមួយចំនួនរបស់យើងមន្ត្រីសេដ្ឋកិច្ចហិរញ្ញវត្ថុដែលបុកគេស្លាប់ប្រហែលឆ្នាំមុនអត់ទាន់មានលែងទេគឺទទួលខុសត្រូវទោះបីជាសងក៏ដោយតែពិតណាស់គ្មានពីណាចង់បង្កហេតុទេខ្ញុំជឿថាអ្នកបើកបុកក៏មិនមានចេតនាដែរប៉ុន្តែសកម្មភាពអង្គហេតុនេះវាបានកើតទៅហើយការធ្វើប្រហែសបានធ្វើឲ្យបាត់បង់នៅអនាគតរបស់គ្រួសារមួយជីវិតមនុស្សមួយហើយអញ្ចឹងកិច្ចការនេះគឺយើងត្រូវបន្តអនុវត្តគោលការណ៍នេះហើយប៉ុន្តែប្រជាពលរដ្ឋហាក់ដូចជាមិនទាន់មានភាពច្បាស់លាស់ដោយសារតាមនីតិវិធីម្សិលមិញនេះនគរបាលហើយត្រូវទុកមួយរយៈដើម្បីធ្វើការស្រាវជ្រាវឲ្យហើយមិនឲ្យលើសពីឧទាហរណ៍ដូច20 48ម៉ោង48ម៉ោងដើម្បីបញ្ជូនកសាងសំណុំរឿងទៅតុលាការមិនអាចគ្រាន់តែចាប់ពីឡានមកភ្លាមរុញទៅតុលាការត្រូវកសាងកំណត់ហេតុអីច្បាស់លាស់អញ្ចឹងត្រូវប្រើពេលមួយរយៈតែក្នុងរយៈពេលនេះមានប្រជាពលរដ្ឋជាច្រើនគាត់បារម្ភគាត់ខ្លាចថាអេអ្នកផ្សេងធ្វើប្រយ័ត្នមន្ត្រីនគរបាលខ្លួនឯងអត់ហ៊ានធ្វើអត់ទេគោលការណ៍គឺច្បាស់ណាស់គោលការណ៍នេះរាជរដ្ឋាភិបាលបានចេញហើយមន្ត្រីអនុវត្តច្បាប់បានធ្វើហើយព្រឹកមិញស្នងការនគរបាលរាជធានីភ្នំពេញបានចេញបញ្ជាក់ហើយជនគាត់ថាបង្កបានបញ្ជូនកសាងនីតិវិធីជូនទៅតុលាការហើយហើយកិច្ចការនេះសូមបងប្អូនជឿទុកចិត្តចុះមិនខុសពីរឿងសវឹងបុកគេស្លាប់នៅក្រោមស្ពាននោះទេគឺនឹងត្រូវទទួលខុសត្រូវមិនឲ្យរួចខ្លួនមិនថាជាមន្ត្រីនគរបាលឬមន្ត្រីជាន់ខ្ពស់ណានោះទេបាទរឿងសងដោះស្រាយផលប៉ះពាល់គោលនយោបាយទៅជនរងគ្រោះទៅតែធ្វើប៉ុន្តែការទទួលខុសត្រូវចំពោះមុខច្បាប់ក៏ត្រូវតែត្រូវធ្វើអត់មានយោគយល់នោះទេសូមបញ្ជាក់ប៉ុណ្ណេះហើយសូមឲ្យបងប្អូនឈប់បារម្ភហើយឈប់សំដែងនៅការបន្ទុកចិត្តទៅលើអាជ្ញាធររបស់យើងទៅលើប្រព័ន្ធច្បាប់របស់យើងយើងបានដាក់បទបញ្ជាច្បាស់លាស់ហើយហើយរឿងកិច្ចការទាំងអស់នេះជាពិសេសតាក់ទងរឿងបុកស្លាប់គឺនាយករដ្ឋមន្ត្រីតាមផ្ទាល់តែម្ដងតុលាការនិងសមត្ថកិច្ចក្រសួងសាបានដឹងច្បាស់ហើយធ្វើឲ្យអ្នករត់ម៉ូតូកង់3ម្នាក់ស្លាប់ហើយអ្នកដែលបង្កនោះគឺជានាយនគរបាលម្នាក់គាត់ដល់អាយុនិវត្តន៍ទៅហើយប៉ុន្តែមិនទាន់ដាក់ចូលនិវត្តន៍តែជាចៃដន្យគឺមានគ្រោះថ្នាក់នេះឡើងហើយគាត់មានជាតិសង្វឹងក្នុងខ្លួនប្រជាពលរដ្ឋទោះបីជាមានគោលការណ៍នេះយើងបានអនុវត្តតាំងពីដើមអាណត្តិមកហើយគឺរាល់ការបុកមនុស្សស្លាប់ដោយមានជាតិសង្វឹងនេះគឺយើងត្រូវអនុវត្តច្បាប់ពឹងបាត់មិនមែនត្រឹមតែដោះស្រាយនិយាយរួមអាយដាមខ្ញុំក៏បានធ្លាប់បញ្ជាក់អាយដាមកើតរិទ្ធក៏បានធ្លាប់បញ្ជាក់ដែរគឺគោលការណ៍នេះមិនមែនត្រឹមតែសងលុយរួចខ្លួននោះទេចំពោះអ្នកដែលបុកគេស្លាប់ហើយមានជាតិសង្វឹងក្នុងខ្លួនមិនថាអ្នកនោះជានរណាខ្ញុំសូមបញ្ជាក់បន្តិចខ្ញុំឃើញប្រជាពលរដ្ឋយើងហាក់ដូចជាមានវាមានបាតុភិបជាអកុសលម្សិលមិញនេះវាមានរឿងគ្រោះថ្នាក់ចរាចរណ៍មួយដែលមានការស្លាប់មនុស្សម្សិលមួយថ្ងៃបាទដែលជាអកុសលធ្វើឲ្យអ្នករត់ម៉ូតូកង់3ម្នាក់ស្លាប់ ហើយអ្នកដែលបង្កនោះគឺជានាយនគរបាលម្នាក់គាត់ដល់អាយុនិវត្តន៍ទៅហើយប៉ុន្តែមិនទាន់ដាក់ចូលនិវត្តន៍តែជាចៃដន្យគឺមានគ្រោះថ្នាក់នេះឡើងហើយគាត់មានជាតិស្រវឹងក្នុងខ្លួនប្រជាពលរដ្ឋទោះបីជាមានគោលការណ៍នេះយើងបានអនុវត្តតាំងពីដើមអាណត្តិមកហើយគឺរាល់ការបុកមនុស្សស្លាប់ដោយមានជាតិស្រវឹងនេះគឺយើងត្រូវអនុវត្តច្បាប់ពឹងបាត់មិនមែនត្រឹមតែដោះស្រាយនិយាយរួមអាយដាមខ្ញុំក៏បានធ្លាប់បញ្ជាក់អាយដាមកើតរិទ្ធក៏បានធ្លាប់បញ្ជាក់ដែរគឺគោលការណ៍នេះមិនមែនត្រឹមតែសងលុយរួចខ្លួននោះទេចំពោះអ្នកដែលបុកគេស្លាប់ហើយមានជាតិស្រវឹងក្នុងខ្លួនមិនថាអ្នកនោះជានរណាហើយយើងបានអនុវត្តហើយរហូតទៅដល់មន្ត្រីមួយចំនួនរបស់យើងមន្ត្រីសេដ្ឋកិច្ចហិរញ្ញវត្ថុដែលបុកគេស្លាប់ប្រហែលឆ្នាំមុនអត់ទាន់មានលែងទេគឺទទួលខុសត្រូវទោះបីជាសងក៏ដោយតែពិតណាស់គ្មានពីណាចង់បង្កហេតុទេខ្ញុំជឿថាអ្នកបើកបុកក៏មិនមានចេតនាដែរប៉ុន្តែសកម្មភាពអង្គហេតុនេះវាបានកើតទៅហើយការធ្វើប្រហែសបានធ្វើឲ្យបាត់បង់នៅអនាគតរបស់គ្រួសារមួយជីវិតមនុស្សមួយហើយអញ្ចឹងកិច្ចការនេះគឺយើងត្រូវបន្តអនុវត្តគោលការណ៍នេះហើយប៉ុន្តែប្រជាពលរដ្ឋហាក់ដូចជាមិនទាន់មានភាពច្បាស់លាស់ដោយសារតាមនីតិវិធីម្សិលមិញនេះនគរបាលហើយត្រូវទុកមួយរយៈដើម្បីធ្វើការស្រាវជ្រាវឲ្យហើយមិនឲ្យលើសពីឧទាហរណ៍ដូច20 48ម៉ោង48ម៉ោងដើម្បីបញ្ជូនកសាងសំណុំរឿងទៅតុលាការមិនអាចគ្រាន់តែចាប់ពីឡានមកភ្លាមរុញទៅតុលាការត្រូវកសាងកំណត់ហេតុអីច្បាស់លាស់អញ្ចឹងត្រូវប្រើពេលមួយរយៈតែក្នុងរយៈពេលនេះមានប្រជាពលរដ្ឋជាច្រើនគាត់បារម្ភគាត់ខ្លាចថាអេអ្នកផ្សេងធ្វើប្រយ័ត្នមន្ត្រីនគរបាលខ្លួនឯងអត់ហ៊ានធ្វើអត់ទេគោលការណ៍គឺច្បាស់ណាស់គោលការណ៍នេះរាជរដ្ឋាភិបាលបានចេញហើយមន្ត្រីអនុវត្តច្បាប់បានធ្វើហើយព្រឹកមិញស្នងការនគរបាលរាជធានីភ្នំពេញបានចេញបញ្ជាក់ហើយជនគាត់ថាបង្កបានបញ្ជូនកសាងនីតិវិធីជូនទៅតុលាការហើយហើយកិច្ចការនេះសូមបងប្អូនជឿទុកចិត្តចុះមិនខុសពីរឿងសវឹងបុកគេស្លាប់នៅក្រោមស្ពាននោះទេគឺនឹងត្រូវទទួលខុសត្រូវមិនឲ្យរួចខ្លួនមិនថាជាមន្ត្រីនគរបាលឬមន្ត្រីជាន់ខ្ពស់ណានោះទេបាទរឿងសងដោះស្រាយផលប៉ះពាល់គោលនយោបាយទៅជនរងគ្រោះទៅតែធ្វើប៉ុន្តែការទទួលខុសត្រូវចំពោះមុខច្បាប់ក៏ត្រូវតែត្រូវធ្វើអត់មានយោគយល់នោះទេសូមបញ្ជាក់ប៉ុណ្ណេះហើយសូមឲ្យបងប្អូនឈប់បារម្ភហើយឈប់សំដែងនៅការបន្ទុកចិត្តទៅលើអាជ្ញាធររបស់យើងទៅលើប្រព័ន្ធច្បាប់របស់យើងយើងបានដាក់បទបញ្ជាច្បាស់លាស់ហើយហើយរឿងកិច្ចការទាំងអស់នេះជាពិសេសតាក់ទងរឿងបុកស្លាប់គឺនាយករដ្ឋមន្ត្រីតាមផ្ទាល់តែម្ដងតុលាការនិងសមត្ថកិច្ចក្រសួងសាបានដឹងច្បាស់ហើយ។